បាទវីដេអូមុនយើងសិក្សារួចហើយតើតទៅនឹងរបៀបនៃការបញ្ចូលព័ត៌មានសិស្សអញ្ចឹងដោយលោកគ្រូអ្នកគ្រូដឹងហើយថាបញ្ចូលព័ត៌មានសិស្សអ្វីព័ត៌មានដែលចាំបាច់នោះគឺជាព័ត៌មានឈ្មោះហើយនិងភេទថ្ងៃខែឆ្នាំកំណើតរបស់គាត់តែប៉ុណ្្នឹងឯងផ្សេងផ្សេងទៀតគឺវាមិនសូវជាចាំបាច់ប្រហែលទេចឹងនៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីរបៀបនៃការទាញជាឈ្មោះឬក៏ទាញទៅលើទិន្នន័យផ្សេងផ្សេងធ្វើជាកាតសោះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅយល់ដឹងអំពីរបៀបនៃការទាញបញ្ជីឈ្មោះជាធម្មតានៅពេលដែលយើងចង់ print បញ្ជីឈ្មោះដើម្បីយកទៅបិទសៀវភៅធំគឺយើងមិនអាច print បែបនេះបានទេ print នៅ sheet មួយនេះបានទេអញ្ចឹងយើងត្រូវការចូលទៅកាន់ sheet ផ្សេងអញ្ចឹងដើម្បីធ្វើការចូលទៅគ្រូគ្រូនៅមើលទៅនេះទៅស្វែងយល់អំពី menu ខាងលើនេះ menu ខាងលើនេះ menu ត្រឡប់ menu ត្រឡប់មានន័យថានៅពេលដែលលោកគ្រូអ្នកគ្រូចុចទៅលើត្រឡប់មានន័យថាវាមកកាន់នៅទំព័រដើមវិញមានន័យថាត្រឡប់ក្រោយណាហើយលោកគ្រូអ្នកគ្រូចង់ចូលទៅកាន់កន្លែងព័ត៌មាននេះចុចទៅលើព័ត៌មានសោះមកវាចូលមកហើយបន្ទាប់មកកន្លែងនេះ menu ព័ត៌មានបញ្ជីឈ្មោះសិស្សបញ្ជីឈ្មោះសិស្សនេះលោកគ្រូអ្នកគ្រូចុចទៅលើបញ្ជីឈ្មោះសិស្សនឹងមកគឺវាលោតបង្ហាញនេះឈ្មោះសិស្សដែលលោកគ្រូអ្នកគ្រូបានបញ្ចូលគឺវាលោតចេញនៅកន្លែងនេះដែលបញ្ជីមួយនេះគឺខ្ញុំធ្វើការបង្ហាញត្រឹមតែពីលេខរៀងរហូតទៅដល់កន្លែងផ្សេងផ្សេងឯងអញ្ចឹងផុតពីហ្នឹងគឺអត់ធ្វើការបង្ហាញទេហើយមានឈ្មោះអញ្ចឹងទៅបន្តមកទៀតគឺនៅត្រង់ចំណុចនេះអានេះត្រឡប់នេះមានន័យថាត្រឡប់ក្រោយមានន័យថាទៅដល់កន្លែងនេះដើមវិញអញ្ចឹងបញ្ជីឈ្មោះសិស្សចុចទៅលើវាមកបន្តមកតកតទៅនឹងឃើញថាសិស្សនេះសិស្សយើងមានម្នាក់តែបើសិនជាលោកគ្រូនិងគ្រូមានរហូតដល់50នាក់ឧទាហរណ៍មួយថ្នាក់មាន50នាក់លោកគ្រូនិងគ្រូបញ្ចូលមកបញ្ចូលកន្លែងព័ត៌មានសិស្សនេះបញ្ចូលឲ្យគ្រប់50នាក់មកនៅត្រង់កន្លែងនេះគឺនឹងលោតដល់50នាក់ហើយវានៅសល់កន្លែងទំនេរនេះច្រើនទំនេរអញ្ចឹងករណីវាសល់ទំនេរអញ្ចឹងលោកគ្រូអ្នកគ្រូអាចធ្វើការលាក់ជួរដេកអញ្ចឹងចុចទៅលើលាក់ជួរដេកណាវានឹងធ្វើការលាក់អស់តែដល់ឡែកកន្លែងនេះគឺវាមានតែមួយរបស់ខ្ញុំគឺមានតែមួយគឺវាលាក់ទាំងអស់ទុកតែមួយតែបើសិនជាលោកគ្រូគ្រូបញ្ចូលនេះឧទាហរណ៍បញ្ចូលបន្ថែមមួយទៀតណាឧទាហរណ៍ថាបញ្ចូលឈ្មោះមួយទៀតចុះបាទឧទាហរណ៍អញ្ចឹងកន្លែងនេះវាអត់លោតទេអញ្ចឹងកាលណាដែលអត់លោតអញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចទៅលើ menu មួយថាបង្ហាញជួរដេកចុចបង្ហាញជួរដេកមកវាបង្ហាញមកវិញទាំងអស់បាទវាបង្ហាញមកវិញទាំងអស់អញ្ចឹងវាបង្ហាញនៅពេលដែលវាបង្ហាញមកវិញទាំងអស់គ្រូគ្រូអាចធ្វើការលាក់វាមកវិញមកបាទលាក់វាមកវិញមកបាទរងចាំតិចទៅលាក់មកវិញគឺវាយកត្រឹមតែឈ្មោះរបស់យើងនឹងទេបាទនេះគឺចឹងបន្ទាប់មកគ្រូគ្រូអាចធ្វើការនាំចេញជា PDF មានន័យថា save ជា PDF ចុចទៅគឺយើង save អា file មួយនេះ sheet មួយនេះទៅជា PDF ដើម្បីផ្ញើចេញទៅខាងក្រៅបានហើយនេះយើងអាចធ្វើការមើលបោះពុំមើលថាតើវាមានទម្រង់បែបម៉េចបែបម៉េចអីយើងមើលហើយយើងចុច close ទៅវិញទៅគឺជាការស្រេចហើយនេះតកតូនទៅនឹងបញ្ជីឈ្មោះសិស្សចំណុចមួយទៀតគឺតកតូនទៅនឹងរបាយការណ៍នេះតកតូននឹងតារាងអាយុសិស្សមានថាយើងចង់ដឹងថាតើសិស្សនឹងអាយុមានសិស្សអាយុចន្លោះនេះទៅចន្លោះនេះមានប៉ុន្មានអាយុ10ឆ្នាំមានប៉ុន្មាន11ឆ្នាំមានប៉ុន្មាន12ឆ្នាំមានប៉ុន្មានហើយចាប់ពី21ឆ្នាំឡើងទៅមានប្រមាណអ្នកចឹងកន្លែងនេះគឺតកតូននឹងថ្ងៃខែឆ្នាំកំណើតរបស់គាត់បើសិនជាគាត់បញ្ចូលគឺវានឹងលោតបង្ហាញតែបើអត់មានទេមានន័យថាយើងអត់បានបញ្ចូលមានន័យថាកន្លែងនេះគឺវាគណនាអត់ត្រូវទេវាអត់បានគណនាទេហើយកន្លែងនេះមានមនុយដូចគ្នាគឺវាមាននាំចេញមានមើលមើលអញ្ចឹងបាទមើល print preview ណាហើយចុចត្រឡប់ក្រោយវាត្រឡប់មកកាន់ទំព័រនេះវិញតមកកន្លែងនេះសេចក្ដីឆ្នាំគឺជារបាយការណ៍នេះគ្នារបាយការណ៍របស់លោកនឹងគ្រូកន្លែងនេះគឺខ្ញុំគ្រាន់បង្ហាញទេកន្លែងនេះយើងអាចធ្វើការកែសម្រួលបានអញ្ចឹងអត់តន់ទេហើយមួយទៀតតកតងនៅពេលដែលលោកគ្រូគ្រូធ្វើការបញ្ចូលព័ត៌មានសិស្សហើយកន្លែងកាតសិស្សនេះលោកគ្រូគ្រូអាចធ្វើការបោះពុម្ពកាតសិស្សបានកាតសិស្សគឺយើងមានតែមួយគំរូនោះទេហើយអឺតកតងទៅនឹងនេះតកតងទៅនឹងអឺឈ្មោះនៅខាងលើនេះកន្លែងក្រសួងអប់រំយុវជននិងកីឡានេះ។ គ្រូគ្រូអាចធ្វើការមកដូរកន្លែងនេះក៏បានដែរចង់ដូរមិនគឺដូរចុចដូរកន្លែងនេះទៅគឺបានហើយចំពោះកន្លែងនេះវិញគឺបញ្ចូលលេខកាតឧទាហរណ៍ថាសិស្សរបស់គ្រូនឹងគឺនៅពេលដែលបាត់ផ្លាកឈ្មោះសិស្សណាម្នាក់ហ្នឹងគឺបាត់ផ្លាកឈ្មោះក្នុងចំណោម50នាក់ឧទាហរណ៍ថាសិស្សហ្នឹងគាត់នៅក្នុងបញ្ជីគាត់លេខរៀងទី50ចុះចុងក្រោយអញ្ចឹងគ្រូគាត់មកវាយចូលលេខ50ទីមកគឺវាឈ្មោះ50គឺវាលោតមកលេខរៀងទី1នេះអញ្ចឹងធ្វើឲ្យនឹងគ្រូគ្រាន់តែ print អាទំព័រទី1នេះមកគឺបានឈ្មោះកាតរបស់គាត់ហើយនេះគឺយើង print បាន8ស្លឹកមួយក្រដាស A4 គឺបាន8កាតបាទបាន8កាតហើយគ្រូចង់មើលថាតើទៅមុខទៀតមានម៉េចចុច next មកបាទអានេះដោយសារតែអត់មានទិន្នន័យអញ្ចឹងគឺអត់មានឈ្មោះសោះទេឈ្មោះសោះអត់មានអញ្ចឹងគឺអត់បង្ហាញឲ្យមានតែអញ្ចឹងបាទហើយ back ថយក្រោយមកនេះយើងចុច next រហូតមកគឺវាបង្ហាញពី17ដល់24ពី25ដល់32អញ្ចឹងបូកថែម8 8រហូតអញ្ចឹងយើងចុច back មកវិញមក back មកវិញមកដល់ទំព័រទី1ពីដើមបាទចំពោះសិស្សដែលយើងអត់បានបញ្ចូលថ្ងៃខែឆ្នាំកណ្ដាលគឺវាចេញបែបនេះ0មករា1900អញ្ចឹងទៅអញ្ចឹងយើងចង់ត្រឡប់ក្រោយយើងចុចត្រឡប់មកវិញមកតើតើកន្លែងនេះគឺវេនសម្អាតវេនសម្អាតនេះគឺលោកគ្រូអ្នកគ្រូនៅពេលដែលបញ្ចូលព័ត៌មានសិស្សអស់ហើយណាកន្លែងនេះនៅពេលដែលលោកគ្រូអ្នកគ្រូរត់ប្រធានគឺកន្លែងនេះគឺឡើងប្រធានហើយអនុប្រធានទី1កន្លែងនេះឡើងអនុប្រធានទី1បើរើសសិស្សណាម្នាក់ជាអនុប្រធានទី2គឺជាអនុប្រធានទី2បាទអានេះគឺអញ្ចឹងតកតូនទៅនឹងកន្លែងសមាជិកនេះលោកគ្រូអ្នកគ្រូមិនបាច់ចាំខ្វល់ច្រើនទេមានន័យថាលោកគ្រូអ្នកគ្រូដាក់លេខរៀងមកថ្ងៃច័ន្ទចង់ឲ្យឈ្មោះណាខ្លះអញ្ចឹងវាយលេខរៀងរបស់គាត់ចូលមកតែបើសិនជាលោកគ្រូអ្នកគ្រូថាមានសិស្សច្រើនអូសមក1 2 3 4 5ប៉ុន្តែបើលោកគ្រូអ្នកគ្រូចង់ដកប្រធានឬអនុប្រធានទី1អនុប្រធានទី2មិនឲ្យមានឈ្មោះនៅក្នុងវេនសម្អាតទេដកចេញកុំដាក់លេខរៀងគាត់ចូលរំលងអញ្ចឹងកន្លែងនេះពូមានបើសិនជា highlight ផ្ទុយនឹងពណ៌នេះពណ៌លឿងហើយមានអក្សរឆូតចេះមានន័យថាវាស្ទួនគ្នាបើសិនជាយើងបញ្ចូលទៅប្រធានលេខរៀងប្រធាននឹងស្ទួនគ្នាចំលេខរៀងប្រធានអញ្ចឹងគឺវា highlight ពណ៌ក្រហមបើចំលេខរៀងនេះពណ៌បៃតងបែបនេះគឺចំអនុប្រធានទី1បើ highlight អញ្ចឹងគឺចំអនុប្រធានទី2ប៉ុន្តែដោយសារតទេអញ្ចឹងគឺអត់បញ្ហាទៅបើតទេចេះអត់បញ្ហាOK តមកអ្វីដែលលោកគ្រូអ្នកគ្រូត្រូវដឹងមួយទៀតនោះនៅពេលដែលលោកគ្រូអ្នកគ្រូត្រូវការបន្ទុកគ្រូត្រូវមានបញ្ជីដើម្បីឲ្យគ្រូមុខវិជ្ជាតាមមួយជាគាត់ស្រង់ឬក៏ឲ្យទៅកាន់សិស្សដើម្បីឲ្យគាត់ឲ្យទៅតាមគ្រូមុខវិជ្ជាមួយដើម្បីស្រង់អញ្ចឹងបញ្ជីស្រង់បន្ទុកនេះខ្ញុំមានជាពីរមួយគឺបញ្ជីស្រង់បន្ទុកដែលថាយើងស្រង់ឲ្យគាត់ដាក់គ្រូសម្រាប់គ្រូម្នាក់ម្នាក់គាត់ដាក់មុខវិជ្ជាអីមុខវិជ្ជាអីឬក៏គាត់ដាក់ខែអីគាត់ឆ្នៃតាមគាត់ទៅអានេះគឺលោកគ្រូអ្នកគ្រូអាចធ្វើការបង្ហាញចឹងបានហើយគ្រាន់តែ print មកហើយផ្ញើឲ្យគាត់ទៅឲ្យសិស្សទុកឲ្យទៅឬក៏លោកគ្រូយកទៅជូនគាត់ផ្ទាល់ទៅគ្រូមុខវិជ្ជាដើម្បីគាត់បានបន្ទុកមកហើយគាត់យកមកឲ្យយើងគាត់ចម្លងហើយគាត់យកមកឲ្យយើងតាមលំដាប់អញ្ចឹងយើងយកមកយើងសួរបញ្ចូលក្នុងប្រព័ន្ធរបស់យើងដូចគ្នាឬមួយទៀតក៏លោកគ្រូអ្នកគ្រូអាចស្រង់ជាជួយបញ្ជីបន្ទុករួមចេះបាទអានេះគឺមានមុខវិជ្ជានៅនឹងប៉ុន្តែដល់ឡែកមុខវិជ្ជានេះគឺខ្ញុំអត់ទាន់បានបង្ហាញពីរបៀបបញ្ចូលបន្តិចទៀតបានដល់ថាតើយើងបញ្ចូលមុខវិជ្ជានេះបញ្ចូលយ៉ាងម៉េចបាទនេះគឺបង្ហាញអញ្ចឹងមកហើយលោកគ្រូ print ឲ្យគាត់ទៅអាករណីនេះគឺករណីអត់តន់ដែលបានបញ្ចូលមុខវិជ្ជាហើយតិចទៀតវីដេអូបន្តខ្ញុំនឹងធ្វើអំពីរបៀបនៃការបញ្ចូលមុខវិជ្ជាទៅតាមនេះមិនមែនដាក់អញ្ចឹងទាំងអស់តាមខ្ញុំដាក់ទៅគឺត្រូវតែមានមុខវិជ្ជាអញ្ចឹងអត់ទេគឺអាចយើងអាចធ្វើការដូរបានអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេតកតងកន្លែងនេះគឺតកតង select នៅពេលដែលចុច select មានន័យថាវា select ទាំងអស់វាធ្វើការ select ទាំងអស់លោកគ្រូអាចធ្វើការចុចលុបទៅគឺបានហើយអញ្ចឹងវាលុបទាំងអស់ហើយករណីឆ្នាំបន្តទៀតគ្រូចង់លុបអាចធ្វើការ select ចឹងចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាលោកគ្រូអ្នកគ្រូអាចយល់ហ ហើយអាចប្រើប្រាស់បានទាំងអស់គ្នាពីមុខងារផ្សេងផ្សេងដែលមាននៅក្នុងកម្មវិធីបូកពិន្ទុសនេះដែលខ្ញុំបានចងបាទអញ្ចឹងសូមអរគុណជួបគ្នានៅវីដេអូបន្ត។